បាទក្រុមជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូជួសជុលម៉ាស៊ីនរត់ហាត់ប្រាណបាទបងប្អូនដែលមានតម្រូវការចង់ជួសជុលម៉ាស៊ីនរត់ហាត់ប្រាណដោយ model ដែលខ្ញុំថតខាងលើនេះឬក៏ model ផ្សេងបងប្អូនអាចទាក់ទងមកបានគឺព័ត៌មានខាងជួសជុលឬក៏លក្ខណៈថាពិបាកឲ្យជាងជួសជុលអាចផ្ញើមកខាងយើងខ្ញុំទទួលជួសជុលគ្រប់ model បាទមិនថា model ណាម៉ាស៊ីនហាត់ប្រាណឧបករណ៍លេខផ្សេងផ្សេងៗពួកខ្ញុំទទួលធ្វើទាំងអស់ បាទសម្រាប់បំលេចអានេះយើងធ្វើការតេស្តសាកល្បងបន្ទាប់ពីជួសជុលរួចនេះបញ្ហាវាពីដើមឡើយមកគឺម៉ាស៊ីនហ្នឹងវាអត់ដំណើរការទេគឺឡើងដំណើរការដោយសារ motor ឡើងដើរពេលបញ្ហាវាគឺឆេះបតបញ្ជារបស់វាអញ្ចឹងយើងជួសជុលរួចហើយនេះបតបញ្ជាហ្នឹងអញ្ចឹងយើងជួសជុលហើយយើងធ្វើការតេស្តសាកល្បងបាទតេស្តសាកល្បងឲ្យដំណើរការស្រួលបួលឡើងមានបញ្ហាឡើង error ហើយយើងអាចទាក់ទងហៅម្ចាស់ឬផ្ញើគាត់ទៅវិញហើយនេះផ្សេងដល់5មួយគ្រឿងនេះពីដំណើរការល្អវិញហើយហើយធ្វើតេស្តនេះកូនជាងផ្ទាល់ហ្មង ឲ្យតេស្តរត់ហាត់ប្រាណតេស្តសាកមើលមើលនេះឲ្យតេស្តរត់រត់អាណាណីគេថាគេចង់លឿនចង់យឺតគេតេស្តខ្លួនឯងតេស្តសាកមើលឲ្យដំណើរការស្រួលបួលហើយអាចផ្ញើទៅវិញបានបាទសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយមានតម្រូវការចង់ជួសជុលអីអាចទាក់ទងមកលេខទូរស័ព្ទ Telegram ខាងលើបានបាទបន្ទាប់ពីមើលរួចហើយកុំភ្លេចជួយ Subscribe ជួយ Like ជួយ Share វីដេអូនេះទាំងអស់គ្នាបាទអរគុណច្រើន។